សាសនាធំនៅលើពិភពលោកមានប៉ុន្មានសាសនាណាដែលមនុស្សជឿច្រើនជាងគេទោះបីជាមនុស្សគ្រប់ជាតិសាសន៍លើលោកយើងនេះរស់នៅលើផែនដីតែមួយក៏ដោយក៏ជំនឿរបស់ពួកគេមិនដូចគ្នាទេដោយអាស្រ័យទៅតាមបរិបទនិងទីកន្លែងដែលពួកគេរស់នៅបន្ថែមលើនេះសាសនាក៏មានច្រើនដែរខណៈប្រជាជនខ្លះយកលទ្ធិកើតចេញពីអ្នកប្រាជ្ញនិងទំនៀមទម្លាប់ពីដូនតាគេមកអនុវត្តធ្វើជាសាសនាក៏មានតើអ្នកដឹងទេសាសនាធំលើលោកមានប៉ុន្មានសាសនាណាដែលមនុស្សជឿច្រើនជាងគេថ្ងៃនេះសូមប្រិយមិត្តស្វែងយល់អំពីចំណេះដឹងទូទៅទាំងនេះជាមួយយើងខ្ញុំទាំងអស់គ្នាសប្តាហ៍ថ្ងៃសាសនាធំមានចំនួន10ដែលមានអ្នកគោរពប្រតិបត្តិច្រើនបំផុតក្នុងចំណោមប្រជាជនលើពិភពលោកសរុប 7.79 លាននាក់គិតត្រឹមឆ្នាំ 2020 អ្នកជឿលើសាសនាធំទាំង10រួមមាន 1. សាសនាគ្រឹះគឺជាសាសនាដ៏ធំបំផុតលំដាប់ទី1ក្នុងពិភពលោកដែលកើតមានឡើងប្រហែលជា 2000 ឆ្នាំមុនក្នុងប្រទេសអ៊ីស្រាអែលនាពេលបច្ចុប្បន្នសាសនានេះមានអ្នកប្រតិបត្តិតាមចំនួន 2.4 លាននាក់ត្រូវនឹងចំនួន 29% នៃចំនួនប្រជាជនសរុបក្នុងពិភពលោកក្នុងនោះនៅទ្វីបអាមេរិកមានអ្នកប្រតិបត្តិសាសនានេះប្រមាណ 36.8% នៅទ្វីបអឺរ៉ុប 25.9% នៅអាស៊ីប៉ាស៊ីហ្វិក 13.1% និងអនុតំបន់សាហារ៉ានៃទ្វីបអាហ្វ្រិក 23.6% គិតត្រឹមឆ្នាំ 2010 2. សាសនាអ៊ីស្លាមគឺជាសាសនាលំដាប់ទី2ដែលមានអ្នកជឿច្រើនបំផុតក្នុងពិភពលោកសាសនាអ៊ីស្លាមបានកើតមានឡើងប្រហែលជា 1400 ឆ្នាំមុនក្នុងប្រទេសអារ៉ាប៊ីសាអូឌីតនាពេលបច្ចុប្បន្នហើយសាសនានេះមានអ្នកប្រតិបត្តិតាមចំនួន 1.9 លាននាក់ត្រូវនឹងចំនួន 24% នៃចំនួនប្រជាជនសរុបក្នុងពិភពលោកក្នុងនោះនៅអាស៊ីប៉ាស៊ីហ្វិកមានប្រមាណ 61.7% នៅចំណុចកណ្ដាលរវាងអាមេរិកខាងជើងនិងខាងកើត 19.8% នៅអនុតំបន់សាហារ៉ានៃទ្វីបអាហ្វ្រិក 15.5% នៅទ្វីបអឺរ៉ុប 2.7% នៅអាមេរិកខាងជើង 0.2% និងពួកឡាតាំងនៃតំបន់ខារ៉ាប៊ីននិងអាមេរិក 0.1% គិតត្រឹមឆ្នាំ 2010 3. សាសនាហិណ្ឌូគឺជាសាសនាមួយដែលត្រូវបានគេចាត់ទុកថាជាសាសនាដ៏មានវ័យចំណាស់បំផុតក្នុងពិភពលោកដែលពុំមាននរណាម្នាក់បានដឹងឡើយអំពីប្រវត្តិនៃការចាប់ផ្ដើមរបស់សាសនានេះទេសាសនាហិណ្ឌូមានអ្នកប្រតិបត្តិតាមចំនួន 1.2 លាននាក់ត្រូវនឹងចំនួន 15.4% នៃចំនួនប្រជាជនសរុបក្នុងពិភពលោកក្នុងនោះនៅអាស៊ីប៉ាស៊ីហ្វិកមានប្រមាណ 99.3% នៅអាមេរិកខាងជើង 0.2% នៅចំណុចកណ្ដាលរវាងទ្វីបអាហ្វ្រិកខាងជើងនិងខាងកើត 0.2% នៅអនុតំបន់សាហារ៉ានៃទ្វីបអាហ្វ្រិក 0.2% នៅទ្វីបអឺរ៉ុប 0.1% និងពួកឡាតាំងនៃតំបន់ខារ៉ាប៊ីននិងអាមេរិក 0.1% គិតត្រឹមឆ្នាំ 2010 4. សាសនាព្រះពុទ្ធសាសនាបានកើតមានឡើងប្រហែលជា 2500 ឆ្នាំមុនក្នុងប្រទេសឥណ្ឌាបច្ចុប្បន្នសាសនានេះមានអ្នកប្រតិបត្តិតាមចំនួន 506 លាននាក់ត្រូវនឹងចំនួន 6% នៃចំនួនប្រជាជនសរុបក្នុងពិភពលោកក្នុងនោះនៅអាស៊ីប៉ាស៊ីហ្វិកមានប្រមាណ 98.7% នៅចំណុចកណ្ដាលនៃអាហ្វ្រិកខាងជើងនិងខាងកើត 0.1% នៅទ្វីបអឺរ៉ុប 0.3% នៅអាមេរិកខាងជើង 0.8% នៅអនុតំបន់សាហារ៉ានៃទ្វីបអាហ្វ្រិក 0.1% និងពួកឡាតាំងនៃតំបន់ខារ៉ាប៊ីននិងអាមេរិក 0.1% គិតត្រឹមឆ្នាំ 2010 5. សាសនាបុរាណចិន Chinese Traditional Religion សាសនាចិនបុរាណត្រូវបានគេពិពណ៌នាថាជាសាសនារួមនៃវប្បធម៌ចិនភាគច្រើនដែលប្រជាជនប្រទេសនេះអនុវត្តតាំងតែពីដើមរៀងមក Chinese Traditional Religion
គឺជាការរួមបញ្ចូលគ្នារវាងលទ្ធិខុងជឿទ្រឹស្ដីពុទ្ធសាសនានិងលទ្ធិតាវដែលនេះជាការអនុវត្តនិងការប្រតិបត្តិតាមតគ្នាហើយដែលមិនមែនជាលក្ខណៈសាសនាមានចែងក្នុងគម្ពីរអ្វីមួយឡើយបើរាប់ពីចំនួនអ្នកប្រតិបត្តិ Chinese Traditional Religion ក៏ត្រឹមឆ្នាំ2020មានប្រមាណ394លាននាក់ស្មើនឹង 5% នៃប្រជាជនសរុបលើពិភពលោកគួរកត់សម្គាល់ថាលទ្ធិតាវត្រូវបានគេចាត់ទុកថាជាសាសនាមួយដ៏ធំដែរនៅក្នុងប្រទេសចិន 6. ជំនឿពួកជាតិពុន Ethnic Religion នៅក្នុងការសិក្សាអំពីសាសនាជាទូទៅជំនឿពួកជាតិពុនមានគ្រប់ទីកន្លែងទាំងអស់សូម្បីតែប្រទេសកម្ពុជាក៏មានក្រុមជនជាតិភាគតិចនេះដែរពួកគេរស់នៅដោយមានបែបបទខុសពីអ្នកនៅក្នុងប្រទេសនោះពលពួកគេគោរពនិងប្រតិបត្តិទំនៀមទម្លាប់គេដែលសល់តាំងតែពីដូនតារៀងមកមានក្រុមខ្លះគោរពវត្ថុតំណាងក្រុមខ្លះគោរពដើមឈើក្រុមខ្លះគោរពសត្វខណៈក្រុមខ្លះទៀតគោរពដុំថ្មជាដើមតាមការសិក្សានៅលើពិភពលោកក្នុងចំណោមប្រជាជនសរុបមានក្រុម Ethnic Religion ចំនួនប្រមាណ300លាននាក់ស្មើនឹង 3% នៃប្រជាជនសរុបលើពិភពលោក 7. សាសនា Sikhism បានកើតមានឡើងប្រហែលជា500ឆ្នាំមុននៅភាគខាងជើងប្រទេសឥណ្ឌាដែលបច្ចុប្បន្ននេះជាប្រទេសប៉ាគីស្ថានសាសនានេះមានចំនួនអ្នកប្រតិបត្តិតាមប្រហែលជា26លាននាក់ស្មើនឹង 0.30% 8. សាសនា Jainism បានកើតមានឡើងប្រហែលជា2500ឆ្នាំមុនក្នុងប្រទេសឥណ្ឌាដែរបច្ចុប្បន្នសាសនានេះមានចំនួនអ្នកប្រតិបត្តិតាមប្រមាណជា 4.2 លាននាក់ស្មើនឹង 0.05% 9. សាសនា Zaitoism គឺជាសាសនាមួយដែលបានកើតមានឡើងប្រហែលជា2500ទៅ3000ឆ្នាំមុនក្នុងប្រទេសជប៉ុនបច្ចុប្បន្នសាសនានេះដែលមានចំនួនអ្នកប្រតិបត្តិតាមប្រមាណជា4លាននាក់ស្មើនឹង 0.05% ទី10គឺសាសនា Judaism គឺជាសាសនាមួយដែលបានកើតមានឡើងប្រហែលជា3700ឆ្នាំមុនរវាងប្រទេសអេស៊ីបនិងភាគខាងកើតតំបន់កាណានក្នុងប្រទេសអ៊ីស្រាអែលបច្ចុប្បន្នសាសនានេះមានចំនួនអ្នកប្រតិបត្តិតាមប្រមាណជា 14.7 លាននាក់ស្មើនឹង 0.18% នៃប្រជាជនសរុបលើពិភពលោកសូមបញ្ជាក់ថាលទ្ធិឆាវតៃត្រូវបានគេចាត់ទុកថាជាសាសនាមួយយ៉ាងធំនៅវៀតណាមផងដែរសាសនានេះត្រូវបានចាប់កំណើតឡើងនៅភាគខាងត្បូងប្រទេសវៀតណាមកាលពីឆ្នាំ1926បច្ចុប្បន្នឆាវតៃមានអ្នកប្រតិបត្តិតាមចំនួន4លាននាក់ស្មើនឹង 0.05% នៃប្រជាជនសរុបលើពិភពលោកគួរកត់សម្គាល់ថាបើនិយាយពីជំនឿគេបានបែងចែកជា7ក្រុមធំរួមមាន 1. អ្នកជឿសាសនាគ្រិស្តមានចំនួន 31% 2. អ្នកជឿលើសាសនាអ៊ីស្លាមមានចំនួន 23.2% 3. អ្នកមិនជឿសាសនាសាសន៍មានចំនួន 16.4% 4. អ្នកជឿលើសាសនាហិណ្ឌូមានចំនួន 15% 5. អ្នកជឿលើពុទ្ធសាសនាមានចំនួន 7.1% 7. អ្នកជឿលើលទ្ធិមានចំនួន 5.9% និងទី7ផ្សេងទៀតមានចំនួន 1% ផងដែរ